ជាសកលទៅវត្តណា ខ្ញុំរយៈមុនខ្ញុំជាសឹកមកដល់គោ5000 តែស្គាល់ពីខ្ញុំអត់ ខ្ញុំអត់ទៅបានចូលកន្លែងអត់ទៅស្គាល់ទេប៉ុន្តែខ្ញុំបាននៅប៉ុន្តែខ្ញុំបានទៅចូលទៅកន្លែងនេះពូណា តែខាងនេះទៅហូប ចាធ្វើម្ហូបបានទទួលម្ហូបដែរប៉ុន្តែអត់បានថាគុណនេះនៅទៅទទួលម្ហូបក៏ទៅយកបានខ្លះម្ហូបចាអរគុណពូដែលបានឧបត្ថម្ភគ្រប់គ្រងតាំងពីវគ្គមុនរហូតវគ្គក្រោយ កាល នេះ ហ្នឹង ចា មួយថ្ងៃប៉ុន្មានពេល មួយថ្ងៃពីរពេលព្រឹកល្ងាច បាទនេះគឺជាទឹកចិត្តដែលក៏ការចូលរួមចំណែកដល់ប្រជាពលរដ្ឋរបស់យើងមកចែករំលែកបាទហើយចំណែកដល់រដ្ឋាភិបាលបាទថ្នាក់អឺដឹកនាំដូចជាថ្នាក់ខេត្តបាទជូនពរ ចាចាអរគុណបានក្រុមការងារក្រុមការងារលេងតបណ្ដាបានដែលឧបត្ថម្ភគ្រប់គ្រងជួយដល់ជនភៀសសឹកខ្ញុំទាំងអស់គ្នាទាំងទាំងស្រុកទាំងឃុំទាំងខេត្តទាំងអស់គ្នាអរគុណច្រើនឲ្យក្រុមការងារលេងល្បាត់ប្រានរកស៊ីមានបានកិត្តិយសសុខចម្រើនតរៀងទៅទៀតជាមលុបរបស់កូនចៅអ្នកជនភៀសសឹកទាំងអស់ក៏អរគុណអត្តការវត្តដែលលោកបានទុតគង់កន្លែងឲ្យស្នាក់អាស្រ័យខ្ញុំអរគុណលោកជាអតីតបរមារកអីប្រៀបធឹមគ្មានទេដែលបានព្រះអង្គឲ្យជ្រកកោនៅទីនេះណាព្រោះទីនេះក៏មិនមែនកន្លែងជាជនភៀសសឹកក៏មិនមែនជាជំរំទេប៉ុន្តែព្រះអង្គបានឲ្យជ្រកកោនៅក៏អរគុណណាស់មានអីគ្មានអីក៏ខ្ញុំក៏អត់អីដែរអាចនេះបានរស់នៅបានតែប៉ុន្តែជាផនបល់របស់ផលបជាផលបនរបស់ប្រគុណម្ចាស់មកបានបន្តបន្ទាប់មករហូតមិនដែលចេះអត់ខ្វះអីទេចាខ្ញុំអរគុណច្រើន បាទពេលវេលានេះញ៉ាយតែងតែគិតគូរដល់ប្រជាពលរដ្ឋរបស់យើងគាត់ថាគាត់ជាប្រធានសហព័ន្ធយុវជនបូជាការពារយុទ្ធឲ្យគាត់តែងតែរំលែកនៃស្រឡាញ់ដល់ប្រជាពលរដ្ឋរបស់យើងនិងកងទ័ព ការពិសិដ្ឋមកក៏លំបាកវេទនាណាស់រត់កូនចៅចៅទៅរៀនមួយចៅមួយដាក់ស្រោមលុកជុំមកសុំពេទ្យជួយមើលចៅខ្ញុំផងខ្ញុំទៅយកសាលាសិនអាណាអាណិតចៅនៅពេទ្យអាណាអាណិតចៅនៅសាលារត់ធ្វើចៅមករត់មកយកអ្នកពេទ្យទៀតអូយវេទនាណាស់ បាទអីទេ ចាអរគុណ អេទៅទៀតសន្តិភាពវិញណា ចាអរគុណ សម្ដេច ចា សម្ដេចថ្នាក់ដឹកនាំលោកកងឲ្យគិតគិតគូរខ្លះណាបាទមីងគូមេគុណយល់យល់ ចា ច្បាស់ ចាយល់ហើយចា រដ្ឋាភិបាលរបស់យើងយល់ច្បាស់